Tari gua kui chi ma sao liep khluon ti ruok nang koma sat sala ban vei khnia vei khnia btoap mo ban call hau eu mo chuay ba kaot teu chi rieng thom rohot dol khot khluon eu ni bchuon teu tala ka hai na ho chea cha pek ba rieng ni kui chi rieng muoy dael khmeing khmeing sat sala chluoh khnia te kui yuva sas thana ti 10 ba chmuoh tha phong phichara phanut neu ai vichalai chmpu wan រងគ្រោះព្រោះអំពើហិង្សាដោយត្រូវសិស្សសាលាឈ្មោះថាស្រេនចន្ទ្រានឹងបាក់ពួកគ្នាគ្នានោះវាយរហូតដល់មានស្នាមរបួសពេញខ្លួនតែម្ដងក៏បានស្នើសុំដល់ក្រសួងយុទ្ធភ័ក៏ដូចជាព្រះរាជអញ្ញាស្វែងរកយុទ្ធភ័ក្ដល់ខ្លួនខណៈដែលអ្នកប្រើអំពើហិង្សានៅពេលនេះគឺមានសេរីភាពនៅក្រៅច្បាប់ហើយថែមទាំងមើលងាយសោចំអកឲ្យនាងនឹងគ្រួសារទៀតផងទើបយុវសិស្សម្នាក់នេះគឺមានការឈឺចាប់យ៉ាងខ្លាំងក៏ស្នើសុំឲ្យលោកព្រះអញ្ញាក៏ដូចជាក្រសួងយុទ្ធភ័ក្ដមេត្តាជួយអន្តរាគមន៍រកយុទ្ធភ័ក្ដដល់រូបនាងពេលនេះឪពុកដែលបានប្រើហិង្សាទៅលើគេដែលវាយនាងត្រូវបានឃុំខ្លួនទៅហើយហើយហេតុអីបានជាអ្នកប្រើអំពើហិង្សាដាក់នាងនោះដែលបានព្រួតគ្នាវាយនោះនាងនោះបែរទៅជាមានសេរីភាពក្រៅរង្វង់ច្បាប់បើសិនជាពួកគេមិនព្រាតព្រួតគ្នាវាយដំលើរាងកាយនាងនោះទេនាងក៏មិនបានទូរស័ព្ទហៅឪពុកមកជួយដែរហើយឪពុកនាងមិនត្រូវបានប្រើហិង្សាតបទៅនរណាទេជាធម្មតាពេលដឹងថាគេព្រួតវាយកូនបាទលុះទៅដល់ទឹកចិត្តជាឪពុកតើនរណាអាចទ្រាំបានក៏មកដើម្បីសួរនាំខាត់ខៀងឬក៏ប៉ះពៀបន្តិចបន្តួចបាទបាទជាចុងក្រោយគឺថាប្អូនស្រីនេះបានសុំឲ្យក្រសួងយុទ្ធភ័ពរាជអាជ្ញាគ្រប់លំដាប់ថ្នាក់រកយុទ្ធភ័ពជូនគាត់ហើយយកជនល្មើសមកទទួលខុសត្រូវចំពោះមុខច្បាប់តាមរយៈរបួសស្នាមដែលឲ្យលោកលោកស្រីបានឃើញជាក់ស្ដែងគឺជាប់ភ្លើងខាមខ្ញៅពេញមុខពេញមាត់ពេញដងខ្លួននិងរាងកាយគឺជារូបភាពមួយដែលបង្ហាញថាពិតជាបានទទួលរងនៅអំពើហិង្សាពីការវាយតតធៈពីឈ្មោះស្រេនចន្ទ្រាហើយនឹងបពពួកពិតមែនហើយឥឡូវនេះក្មេងស្រីនេះសូមអភ័យទោសពីសំណាក់លោកនាយកសាលាចម្ពោះវ័ននិងលោកគ្រូអ្នកគ្រូពីកំហុសអចេតនារបស់ខ្លួននៅរឿងរ៉ាវដែលបានកើតឡើងរហូតដល់មានការចាប់ខ្លួនឪពុករបស់ខ្លួននិងបងស្រីថែមទៀតផងបាទហើយមន្ត្រីនគរបាលបម្រើការងារនៅនាយកដ្ឋាននគរបាលបច្ចេកទេសវិជាសាស្ត្រក្រសួងមហាផ្ទៃម្នាក់និងកូនស្រីច្បងម្នាក់ដែលឪពុករបស់ប្អូនស្រីនឹងគឺជាមន្ត្រីនគរបាលបាទដែលគាត់បម្រើការនៅយុគឋាននគរបាលបច្ចេកទេសវិជាសាស្ត្រហើយនឹងកូនស្រីច្បងម្នាក់ទៀតដែលជាបងស្រីរបស់ប្អូនស្រីនឹងត្រូវបានកម្លាំងខាត់ខ្លួនហើយសង្ស័យករណីប្រហិង្សាលើក្មេងស្រីសិស្សសាលាចពូវ័នដែលពេលដែលមានរឿងហេតុទៅជួយកូនផងប៉ាបាទហើយក្មេងស្រីផានុតដែលជាកូនស្រីពៅនឹងជាអ្នកមានចំនួនជាមួយក្រុមសិស្សសាលានោះបានអង្វរដល់តុលាការនិងថ្នាក់ដឹកនាំក្រសួងយុទ្ធភ័ពមេតាដោះលែងឪពុកវិញដោយអះអាងថាឪពុកខ្លួនមិនបានវាយគេទេគ្រាន់តែចូលទៅខាត់និងចាប់ក្រុមក្មេងក្មេងទាំងនោះប៉ុណ្ណោះហើយប្អូនស្រីបានលើកឡើងដែរថាឪពុករបស់ខ្លួនក្រៅពីបម្រើការជាមន្ត្រីនគរបាលគាត់បានឆ្លៀតពេលរត់ម៉ូតូកង់3ដើម្បីរកថវិកាចិញ្ចឹមគ្រួសារដូច្នេះបើឪពុកត្រូវជាប់គុកតើមាននរណាអាចរកស៊ីចិញ្ចឹមគ្រួសារទៅគឺនាងត្រូវបានក្មេងមួយក្រុមព្រួតវាយហើយនាងមិនមានលទ្ធភាពការពារទៅហៅទូរស័ព្ទមកឪពុកឲ្យឪពុកមកជួយប៉ុន្តែសោកស្ដាយនៅពេលឪពុកមកដល់ក៏មានការប៉ះពាលហើយក៏នាំអំពើទុកទៅដល់ឪពុករបស់ខ្លួនដូច្នេះដូច្នេះហើយសូមឲ្យសមត្ថកិច្ចមេត្តាដោះលែងឪពុករបស់នាងផងហើយឲ្យត្រឡប់មកមើលថែកូននិងបងស្រីផ្ដល់ភាពកក់ក្ដៅដល់ពួកនាងវិញព្រោះមានតែឪពុកម្នាក់ទេមិនមានម្ដាយដូចក្មេងឯទៀតឡើយដូច្នេះបងប្អូនទាំងពីរនេះសូមលើកដៃសំពះដល់ថ្នាក់ដឹកនាំក្រសួងយុទ្ធភ័ពតុលាការជួយដល់ឪពុកបានត្រឡប់មកផ្ទះផ្ដល់ភាពកក់ក្ដៅក្នុងគ្រួសារវិញបើលោកលោកស្រីហេតុការណ៍នេះគឺបានកើតឡើងកន្លងទៅនេះកាលពីថ្ងៃទី3ខែមីនាបាទឆ្នាំ2020នៅឯសាលាចម្ពោះវ័នបាទដោយសារតែឆ្លោះទាស់តែងគ្នាបាទវាយគ្នាទៅហើយប្អូនស្រីម្នាក់ឯងគេព្រួតវាយតែម្ដងហើយរបួសស្នាមពេញខ្លួនហើយលោកស្រីបានឃើញទេរូបភាពដែលយើងចាក់បង្ហាញនេះគឺឃើញស្ដែងថាជាប់ពេញខ្លួនស្នាមកញ្ចក់ស្នាមកញ្ញៅ
ហើយក៏ខលហៅឪពុកមកជួយបាទចៃដន្យអីឪពុកមកជួយទៅសំដីទៅថាយ៉ាងម៉េចបានដែរឬក៏គាត់ប្រើអំពើហិង្សាជួយបានហ្នឹងហើយអាចដែរគេចោទថាគាត់នឹងប្រើអំពើហិង្សាទៅវាយសិទ្ធិសាលាដែលបានវាយកូនរបស់ខ្លួនបាទបើតាមការអង្កេតមើលទៅថាតើបញ្ជូនទៅដល់តុលាការហើយមានន័យថាសមត្ថកិច្ចកសាងសំណុំរឿងបាទហើយបើសមត្ថកិច្ចមានបេះដូងទៀតវាល្អត្រង់អីល្អត្រង់ថាយកភិក្ខុទាំងពីរមកជាថាសម្រុះសម្រួលគ្នាមិនអាចធ្វើឡើងទៅជារឿងអញ្ចឹងបានទេហើយខ្ញុំក៏មិនជឿថាបងប្រុសនឹងមិនវាយគេដែរប្រើអំពើហិង្សាឬក៏យ៉ាងណានោះឬក៏បើលោកកសាងសំណុំរឿងកសាងសំណុំរឿងទៅទាំងអស់គ្នាហ្មងទៅទី1ទី2មិនដឹងថាយ៉ាងណាសមត្ថកិច្ចគួរតែដោះស្រាយឥឡូវហួរដៃសមត្ថកិច្ចទៅដល់តុលាការតុលាការធម្មតាតែទៅឃើញសំណុំរឿងមកអែហ្មងអែអែមែនទេហ្មងត្រូវខាត់ខ្លួនប៉ុន្តែទៅដល់មន្ត្រីទៅដល់ថាតុលាការគឺដាច់ខាតត្រូវតែពឹងពាក់មេធាវីឬក៏ត្រូវចំណាយលុយប៉ុន្តែឥឡូវនេះគាត់ជាអ្នករត់ម៉ូតូឌុកកង់3ទេគាត់ជាមន្ត្រីនគរបាលដែរបាទគាត់ជាមន្ត្រីនគរបាលទៀតបាទហើយគាត់ជាអ្នកហើយមិនដឹងថាសមត្ថកិច្ចកសាងសំណុំរឿងអីមិនឬក៏គាត់ធ្វើដល់ថ្នាក់ណាខ្ញុំនៅតែងឿងឆ្ងល់ហេតុអីបានជាមន្ត្រីសមត្ថកិច្ចដាច់ចិត្តម្លេះរុញរបាយការណ៍នេះទៅក្រៅហើយភាគី1 2មកដាក់កដាលអង្គុយជាប់គ្នាអ្នកណាប្តឹងអ្នកណាបើវាយកូនគាត់មុនយើងត្រូវដោះស្រាយអញ្ចឹងវាយឥឡូវមើលឃើញកូនគាត់ឡើងអាយ៉ះមុខអាយ៉ះមាត់អស់ហើយហើយគ្មានម្ដាយទេនៅជាមួយឪពុកឥឡូវឧទាហរណ៍តុលាការកាត់ឲ្យជាប់គុកតើអ្នកណាចិញ្ចឹមកូនស្រីនេះឥឡូវកូនស្រីពឹងតែលោកឪពុកហើយឧទាហរណ៍លោកឪពុកជាប់គុក3ឆ្នាំទៅ5ឆ្នាំចុះតើគាត់នៅជាមួយអ្នកណាគាត់ទទួលទានបានអីបើឪពុកជាប់គុកហើយគាត់ជាមន្ត្រីអាចហេងសយទៀតបាត់ពីក្របខណ្ឌទៅទៀតហើយគាត់តែតោលគាត់ជាកូនស្រីអាចទៅធ្វើជាអ្នករត់តុកឬក៏ស្អីមួយទៀតដែលខុសគេហៅថាគ្នាអត់មានទីពឹងណាអញ្ចឹងអាចចាញ់បោកប្រុសឈ្មោលណាអីអញ្ចឹងទៅទៅជារឿងពិបាកទៀតបាទទៅជារឿងពិបាកនៅកន្លែងហ្នឹងគឺនៅកន្លែងលោកឈៀងណាទៀតហេសអើយលោកឈីងណាត់ទៅមិនទៀតអញ្ចឹងបាទអញ្ចឹងខ្ញុំសុំតែប៉ុណ្្នឹងទេអស់លោកបាទអាណិតណាស់លោកហើយលោកប៉ុន្តែបើយើងតាមដានរឿងហ្នឹងតិចលោកកតុងណាបាទលោកស្រីយ៉ាងណាក៏ដោយគូទំនាស់ដែលបានបង្កបញ្ហាវេទធនានេះគឺថាមិនទាន់បានត្រូវបានសមត្ថកិច្ចហៅទៅឃាត់ខ្លួនមិនក៏ដឹកកិច្ចយុចោលជាសំណួរអញ្ចឹងបើថាកសាងសំណុំរឿងសុំកសាងសំណុំរឿងជនដែលបានបង្កហិង្សាវាយនាងរហូតដល់របួសស្នាមនេះផងបាទសូមឲ្យតុលាការពិនិត្យពិចារឬអង្គហេតុអង្គច្បាប់ដើម្បីធ្វើយ៉ាងណាគឺថាឲ្យផ្ដល់យុត្តិធម៌ទៅដល់ប្អូនស្រីបាទផានុតនេះផងព្រោះថាប្អូនស្រីមើលទៅគាត់ជាសិស្សសាលាវាប៉ះពាល់ទៅដល់ស្ទេអារម្មណ៍របស់គាត់រឿងពីមុនប្រិមិត្តបានជ្រាបហើយថារហូតដល់ព្រួតគ្នាវាយប្អូនស្រីដែលជាសិស្សសាលានោះដែរនោះបាននៅសាលាមួយដែលកន្លងទៅនឹងរហូតដល់មានសពរស់ជនយើងជួយណែលើកទឹកចិត្តដល់នាងកុំឲ្យមានវិបត្តិផ្លូវចិត្តបាទព្រួតគ្នាវាយនាងជេរតធៈគ្នាបោចសក់គ្នាបាទឆ្លោះគ្នាល្មមអញ្ចឹងបានថាបងប្អូនសិស្សានុសិស្សយុវជនយុវតីរបស់យើងគឺថាឆាវឆាវណាចរិតកោងកាចបាទហឹង្សាលះដៃលះជើងអត់យល់ចេះស្រឡាញ់រាប់អានគ្នាជួយការពារទុកទុរៈគ្នាទេ AIS សាលា AIS បាទអញ្ចឹងទេគ្រូលោកគ្រូអ្នកគ្រូខិតខំបង្រៀនព្រៀនប្រដៅដាស់តឿនគ្រឿងរំលឹកជាញឹកញាប់ប៉ុន្តែហាក់ដូចជាប្អូននឹងភ្លើតភ្លើនបាទអំពើហឹង្សាវេទុធៈកັບចាក់ហ្នឹងគឺថាគួរតែប្អូនកុំប្រព្រឹត្តគួរតែលះបង់ហើយចាប់យកនៅការសិក្សារៀនសូត្រឲ្យបានគុតមុតដើម្បីអនាគតល្អភ្លឺស្វាងបាទ